បាទសួស្តីឥឡូវតើបងប្អូនយើងសាកទៅរៀនឆែកមើល ID ទាំងអស់គ្នាដើម្បីចុះឈ្មោះចូលរៀនងាយស្រួលហើយកុំឲ្យពិបាកថ្ងៃក្រោយបងប្អូនឲ្យឆែកមើលសាលាឆែកមើលអីឲ្យហើយចាំមកប្រាប់ខាងខ្ញុំពឹងខាងខ្ញុំឲ្យចុះឈ្មោះអីបងប្អូនរៀនឆែកមើលខ្លួនឯងឲ្យហើយសិនឆែកមើលដឹងឆែករកសាលាឆែករកអីខ្លួនឯងហើយចាំបងប្អូនប្រាប់ខាងខ្ញុំអញ្ចឹងយើងចូលទៅ Socinet តែម្ដងក៏បាន Socinet វាយទៅចេញឲ្យ socinet.co.kr នៅកន្លែងហ្នឹង socinet.co.kr វាយទៅវានឹងចូលមកកន្លែងហ្នឹងតែម្ដងអញ្ចឹងបងប្អូន log in ID បងប្អូនមកកន្លែងនេះ log in ID មកមកអញ្ចឹងនៅពេលដែលចូលដល់កន្លែងនេះដែលបងប្អូននេះបងប្អូនចូលមកពាក្យ My Page នៅគៀននេះកន្លែងគេដាក់ពណ៌ខៀវហ្នឹងហ្នឹងបងប្អូននឹងឃើញអឺនេះគឺយើងចូលរៀនយើងប្រវត្តិសិក្សារបស់យើងឥឡូវយើងចូលទៅពាក្យខ្វះឆុងស៊ីឆុងខ្វះឆុងស៊ីឆុងនៅពេលដែលយើងចុចមកចូលខ្វះឆុងស៊ីឆុងវានឹងលោតសាលាឲ្យបែបនេះអញ្ចឹងនៅពេលដែលលោតសាលាមកបែបនេះបងប្អូនត្រូវមើលនេះគឺឈ្មោះឈ្មោះសាលាហើយអាសយដ្ឋានហើយមើលបងប្អូនអាចចុចទៅមើលទៅដូចទៅថានៅពាក្យអីគេណាំយ៉ាងជូស៊ីខាជុក Center នេះបងប្អូនចុចទៅអានេះគឺជារៀនគឺរៀនថ្ងៃធម្មតាអញ្ចឹងបងប្អូនចូលមើលសាលាដែលបងប្អូនចង់រៀនអញ្ចឹងសចង់ទៅហាក់ចូលយើងចុចលើពាក្យសចង់ទៅហាក់ចូលវាដាក់អ៊ីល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 អញ្ចឹងបានន័យថារៀនតែថ្ងៃអាទិត្យទេហើយរៀនថ្ងៃអាទិត្យគឺចាប់ពីម៉ោង9ដល់ម៉ោង17:30នាទីអញ្ចឹងមួយថ្ងៃគឺរៀន8ម៉ោងអញ្ចឹងបងប្អូនដែលរៀនដែលចុះឈ្មោះចូលរៀនយើងចុចមើលសាលាចុចមើលយើងចុចមើលបាន2 3សាលាទៅយើងមើលហើយយើងត្រូវ search មើលមើលអាសយដ្ឋាននេះអាសយដ្ឋាននេះបងប្អូនចេះ search បងប្អូន search ពីផ្ទះបងប្អូនទៅអាសយដ្ឋានទាំងអស់ហ្នឹងទៅតើសាលាណាដែលនៅឆ្ងាយឬក៏ជិតហើយកន្លែងខ្លះគឺឆ្ងាយដូចពាក្យដូចនៅសាលាផាជូនេះរៀនថ្ងៃធម្មតាយើងមើល2 3សាលាទៅដើម្បីពឹងបងប្អូនយើងចុះឈ្មោះឲ្យអញ្ចឹងគាត់ចុះបានលឿនដូចផាជូនេះនេះគឺរៀនតែថ្ងៃអាទិត្យទេហើយថ្ងៃចុះឈ្មោះគឺថ្ងៃទី21អញ្ចឹងគាត់នៅរយៈពេលវែងគាត់នៅរយៈពេលវែងអញ្ចឹងគាត់ប្រាប់ខាងខ្ញុំទៅខាងខ្ញុំគាត់ទុកហើយមានបងប្អូនណាពឹងថ្ងៃឲ្យចុះថ្ងៃនឹងដែរគឺខាងខ្ញុំអត់ទទួលទេខ្ញុំទទួលតែមួយហ្នឹងអញ្ចឹងណាហើយបន្ទាប់ពីហ្នឹងបងប្អូនមើលហ្នឹងហើយនេះថ្ងៃចុះឈ្មោះចូលរៀនស៊ីចង់គីកាននេះគឺថ្ងៃចុះឈ្មោះចូលរៀនបើបងប្អូនអត់ចុចទៅមើលនៅឆើចមើលក្នុងសាលាហ្នឹងទេយើងមើលក្នុងនេះក៏បានដែរហើយធ្វើពិសេសជាងគេគឺមើលឈ្មោះសាលាសាលាណាដែលបងប្អូនចង់ចុះបងប្អូនកត់ចំណាំទៅគូសចំណាំឬក៏កត់ឈ្មោះចំណាំហើយចាំដល់ថ្ងៃចុះឈ្មោះចុចយកតែម្ដងអញ្ចឹងណាកុំឲ្យបាក់ពឹងឲ្យគេឆែកឲ្យពួកអីដូចខាងខ្ញុំអត់មានពេលឆែកឲ្យទេរវល់ធ្វើការផងហើយមួយទៀតអឺបងប្អូន chat មកច្រើនខាងខ្ញុំអត់មានពេលទៅទៅអង្គុយ search ឲ្យទេតើទៅពេលតនេយប់យប់ជ្រៅអីចឹងបានមានពេលអញ្ចឹងមានប៉ុណ្ណឹង